នៅក្នុងបណ្ដាញសង្គមបើសិនជាខ្ញុំបាទមាននិយាយអ្វីខុសទាស់លើសលួសទៅលើបងបងដែលជាស្ត្រីនៅក្នុងវីដេអូឃ្លីបខ្លីមួយហ្នឹងឲ្យខ្ញុំសូមទោសហើយសូមទោសមែនទែន លោកងួនសុបិនចេញវីដេអូសុំទោសមហាជន ជាពិសេសបងប្អូនស្ត្រីភេទក្រោយការបញ្ចេញមតិក្នុងកម្មវិធីមួយ ថ្មីថ្មីនេះលោកងួនសុបិនបានចេញវីដេអូមួយដើម្បីបកស្រាយនិងសុំទោសជាសាធារណៈចំពោះមហាជន ជាពិសេសបងប្អូនដែលជាស្ត្រីភេទបន្ទាប់ពីលោកបានសាងកំហុសឆ្គងតាមរយៈការបញ្ចេញមតិនៅក្នុងកម្មវិធីមួយតាមរយៈវីដេអូដែលបានបង្ហោះលោកងួនសុបិនបានបង្ហាញពីការសោកស្ដាយចំពោះអ្វីដែលបានកើតឡើងនិងបានស្នើសុំការអធិស្ឋានពីមហាជនចំពោះកំហុសខុសឆ្គងរបស់លោកលោកក៏បានផ្ញើការសុំទោសជាពិសេសទៅកាន់បងប្អូនដែលជាស្ត្រីភេទដែលអាចទទួលរងផលប៉ះពាល់ពីការលើកឡើងរបស់លោកក្នុងកម្មវិធីនោះការចេញមកបកស្រាយនិងសុំទោសនេះត្រូវបានធ្វើឡើងក្នុងគោលបំណងបញ្ជាក់ពីជំហររបស់លោកនិងទទួលស្គាល់ចំពោះកំហុសដែលបានកើតឡើងជុំវិញរឿងនេះកន្លងមកការបញ្ចេញមតិរបស់លោកក្នុងកម្មវិធីមួយបានក្លាយជាប្រធានបទដែលមានការចែករំលែកនិងពិភាក្សាយ៉ាងច្រើននៅលើបណ្ដាញសង្គមក្រោយមានការចាប់អារម្មណ៍យ៉ាងខ្លាំងលោកក៏បានសម្រេចចិត្តចេញមកបកស្រាយនិងសុំទោសដោយផ្ទាល់ទៅកាន់មហាជនលោកងួនសុបិនបានស្នើឲ្យមហាជនយោគយល់និងអធិស្ឋានចំពោះកំហុសឆ្គងដែលបានកើតឡើងដោយលោកបានបង្ហាញថាលោកទទួលស្គាល់កំហុសនិងសោកស្ដាយចំពោះការបញ្ចេញមតិនៅពេលកន្លងមក ខ្ញុំបាទងុនសុបិនក៏សូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់ពីចម្ងាយបាទប្រហែលថ្ងៃនេះឃើញថាមានការវែកញែកច្រើនមែនទែនជាមួយនឹងវីដេអូខ្លីរបស់ខ្ញុំបាទដែលធ្វើការបកស្រាយអញ្ចឹងថ្ងៃនេះក៏សូមអធិស្ឋានក៏ដូចជាសូមទោសសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមបើសិនជាខ្ញុំបាទមាននិយាយអ្វីខុសទាស់លើសលួសទៅលើបងបងដែលជាស្ត្រីនៅក្នុងវីដេអូឃ្លីបខ្លីមួយហ្នឹងឲ្យខ្ញុំសូមទោសហើយសូមទោសមែនទែនហើយខ្ញុំសន្យាថានឹងមិនមានការលើសលួសលើក្រោយទៀតទេទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងអធិស្ឋានដល់រូបខ្ញុំបាទផង។